2 3 lên lên thứ này mũi nè, mà tiếp như thế. Nhưng ta lên thứ này căn mũi nè, lên mũi nè. Sơn cam bay, sơn cam bay. Sơn cam bay, pi zero bốn bay. Sơn cam bay, pi zero bốn bay rừng ăn bay. Đó là anh căn này cho vào đấy, căn thòng. Bạch bông bông bạch chôn này, bạch chôn này. Quay công phu nhỉ? Công phu thì công phu thì cam cá được. À, chập ăn, mà tên mà tên này nè. Ở đây tốt tê, nhỏ tốt tê. Ta xa xa mơ dân xa tê thân này. Bà? Bắt đấy. Mà này không phải bắt rồi. Đại dân hôm hô. À, alo, nhóm xong lùi, nhóm lùi, tên con nhóm lùi. Nhóm lùi, chọc lại, chọc lại, chọc lại video, chọc thọt con. Tạ, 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 cứ đang mong bài đang chụp ra đây, ở đây bạn sẽ lên luôn, bạn sẽ lên nhỉ, không, cứ xong rồi đang lên người này, mở xa xa sân mới khán không, mở rốt mở sân xóm sân, đây chỉ mà đây tray chỉ mà đây tray, chỉ mà đây tray chỉ mà đây tray, chỉ mà đây tray mà đây plate chỉ mà đây tray, protein, và trai mà lại miền bắc này à tần vô bỏ tần vô cắm đàn chắp bli xong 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 tao tao luôn tên ok chọc chọc ông chọc. Là chạm sân dùng khăn chạm tay sân, chạm tay thông nát sân. Lên tách như tôm tê đi. Ok dạ. Đó phải lên ban đi, chạm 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 thưa tan như mình. Quay phụ chạm tay tê tới cùng bẩm ra. Lâu ta ta. Thưa mục mơ thông ra cũng prăng á. Quay mạch prăng á. Quay cũng prăng với thông chiếc á. Thưa có dương nức trong tiên. Quay mê nhá. Mùi bì bay lên. Đấy mình thêm cài đi. Alo. Alo. Để ăn xong. Alo. Đi ra cái con nó. Bắt cho bạn. Thì mình đến cầm nằm người cho người ta được không ạ? Để cô thái kia thì ta gọi cúp bê alo nhưng tích ở phòng camera chạm vô phòng tên đầm bênh vô sở lấy pra pra mô vô sở lấy pra pra bà vô sở lấy pra pra nhưng mình tên chạy như bộ thò đi bà bộ thò bộ
ដុល្លារចាំមើលនេះចុះចុះចុះពេលពេលរោពឹបបងបងនិយាយឯនេះកាមេរ៉ារុញចូលទៅមុខបណ្ដោយដើម្បីតាមបីយកនេះទៅសាក់នេះទៀតឡោះពេលប្រឹងខាងនេះបាច់បាច់ប្រឹងប្រឹងទៅទៅធម្មជាតិមកបាទឡើយកុំកុំប្រឹងមកយកធ្វើលេងបណ្ដោយលេងបាច់ធម្មជាតិបងបងលេងលេងលើទូរស័ព្ទមកអូខេតាប្រាប់ចាប់នៅណានៅនេះអូខេអូខេមិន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 ខាងដើមបានទេខាងដើមបានទេតាលេងទូរស័ព្ទប្រូAlo? Alo? Ở tới chụp bác không? Ở tới chụp bác. 0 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 0Alo? Alo? ច្បាស់មិនអត់មើលបាទពីណាពីណាឈ្មោះពោះពីណាឆ្លងតលេ Alo? បាទមានអីហ៎ស្ដាប់លើអត់ច្បាស់សោះតែជាវិជាប្រត់ប្រខលមកតាំងដល់ទៀតនេះបាទដល់ទៀតនេះតោះដល់នឹងដល់នឹងថាថាបាត់មើលអីគេគ្រឿងញៀនហ្នឹងហ៎តោះបានតែលោក1 2បងលើដល់ទេបងអូចាំងភ្នែកមែនអូចាំងភ្នែកអត់ទឹកសិនតោះចាំទឹកចាំទឹកសិនបងឲ្យទទួលជំនួយសួរផងទៅបាទសួរទៅបងផាត់លើសិនចាំនេះមានណាណាយើងបន្តិចផាត់លើបាទប្រិមិត្តបងប្អូនកុំមិនច្បាស់ក៏ដែរបាទកាមេរ៉ាមកគេទីកាមេរ៉ាទៅទីខាងនេះបាទប្រិមិត្តតិចច្រឡំមែនទែនសាមធឿនសំដែងឯងបាទកាមេរ៉ាសុំមកគៀតិចបាទកាមេរ៉ាចាច់ចែកគ្នាអត់ស្អីមកចាច់ភ្លឺទេបងប្អូនមើលច្រើនមែនអាអាឡូចាញ់ភ្លឺអាឃើញទេអូខេមកតាលើលេងមកមក8បាទអង្គទីចាប់ទៅជួយមិនអត់បាទបាទអរគុណប្រិមិត្តជម្រាបសួរទាំងអស់គ្នានេះជាការថតsport ជាលក្ខណៈអប់រំការជួញដូរគ្រឿងញៀនដែលនៅខេត្តសៀមរាបអរគុណដល់អៃដាំបាទអរគុណដល់អៃដាំមកស្នងការអៃដាំនិតសវឿនបាទអរគុណដល់អៃដាំបងអូនពេជ្រស្រស់ផងដែរបាទឲ្យខ្ញុំបាទសម្ដែងអរគុណដល់ស្នងការនគរបាលខេត្តសៀមរាបស្នងការរងក៏ដូចជាបងទាំងអស់គ្នាស្នងការមកនោះតោះតោះតោះលេងលេងយូបាទតោះយកយកបាត់ល្មើសគ្រឿងញៀនហ្មងតោះនៅទីណាទីណាយើងសួរជំជែកហៅតោះចាំហៅមកអូខេក្រោយកាមេរ៉ាក្រោយបងតោះ street ទេបងណាអូខេនៅ past street ទេកន្លែងល្បីយើងនិយាយអាឡូជិរិបសូអាឡូជិរិបសូបាទអាឡូអាឡូបាទថ្មីមានឃើញគេជក់គ្រឿងញៀននៅម្ដងឃើញគេជក់ឥឡូវកំពុងនៅនឹងតែម្ដងអូខេអរគុណចាប់ខ្ញុំហៅកម្លាំងទៅឆ្មារត្រីឆ្មារត្រីកំពុងទល់ឆ្មារត្រីឆ្មារត្រីឡើងកូនកំមឡើងកូនកំមបាត់ដៃបាត់ដៃមានបាត់ដៃមានបាត់ដៃមានបាត់ដៃអឺនេះយើងនេះយើងមានមានវិជ្ជាជីវៈក៏ឲ្យការមានបំពេញមួយលើខាងជំនាញហើយក្រុមនេះយើងសូមនឹងចាប់ដើមម្ដងឬចង់កម្លាំងយើងម្ដងកាត់កាត់កាត់
នៅពេលដែលប្រជុំជុំប្រជុំទៅនេះជប់ background ទៅប្រជុំមិនដល់ខ្លះមកកាប់កាប់ហ្នឹងបានតាទូសាប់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 អមចាំចាំពីខោលោកចាំងវ៉ាញ៉ាំពីខោអស់ស្បែកឈឹងហើយចាំស្បែកពីខោទៅមីក្រូយកមីក្រូផងមីក្រូយកនៅនៅខោយកមីក្រូចាំចាំពីកសៃលោកចាំងវ៉ាផងបាត់បាត់ក៏មកបាត់លីអូលោកចាំងវ៉ាមកមកមកខោខោខោនោះនោះយកខោលុយនោះនឹងយ៉ាងណាបាត់ហ៎នៅយល់ទៅវិញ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 ទៅហើយយ៉ាត់យ៉ាត់បាត់មែនទេលោកចាំងវ៉ាបាទសំតោបងបាទអត់តោបងនេះជាការឡាយថតសកម្មភាពបើសាតានៅទឹកដីនេះអត់ស្ទើរមានសេវាអ៊ីនធឺណិតអូលីបស្ដាយឃើញគ្នាហ្នឹងអូថតនេះហ្នឹងហ៎ចាំថតទៅណាថតថតចាប់យកបណ្ដោយទៅអត់ទៅច្បាស់ហ្នឹងអេមិនឯងច្បាស់ឆ្កែអត់ឯងនិយាយទៅឡាក់ទៅតែប៉ុណ្្នឹងអញ្ចឹងណាខ្ញុំឲ្យក្មេងខ្ញុំទៅហ្នឹងវិញតាបងតាបងយើងយើងប្រាប់ជាប្រាវចំជាបុជុំដៅប្រាក់ជួយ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 បាយរបស់មិនដាច់